រមីច្បាស់ការមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិដល់ដំណឹងថារកឃើញសាកសពអាកាសយានិកពេញឆៃយុទ្ធហើយនិងម្នាក់ទៀតកំពុងតែរករកបន្ទាប់ពីបើកប្រតិបត្តិការរករកអរិយៈពេលប្រមាណ17ថ្ងៃនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះក្រុមអ្នករករកបានរកឃើញឧត្តមភិក្ខុយោធា Z9ដែលបានបាត់ការតាក់ទងនៅតំបន់ជួរភ្នំក្រវាញហើយគណៈឧត្តមភិក្ខុនេះត្រូវបានប្រទះឃើញលើចំណុចក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកពេវែងខេត្តពោធិ៍សាត់តែកត្តានឹងដំណឹងនេះដែរបាត់តាមការដឹងពីព័ត៌មានក្នុងស្រុកបានដឹងថាមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសបានបញ្ជាក់ថារកឃើញសពអាកាសយានិកឈ្មោះខេងឆៃយុទ្ធហើយនិងម្នាក់ទៀតកំពុងតែស្វែងរកគួរដឹងផងដែរថាមុនប្រតិបត្តិការរករកឃើញសពអាកាសយានិកខេងឆៃយុទ្ធអ្នកនាំពាក្យក្រសួងការបរទេសនាយឥដាមស្នៃសូមជោគជ័យបានជម្រាបជូនសាធារណជនតាមបណ្ដាញសង្គម Facebook ថាគណៈពេលនេះក៏កំពុងថ្មើរជើងកំពុងតែរកចូលនៅទីតាំងដែលឧត្តមភិក្ខុបានធ្លាក់ដើម្បីស្វែងរកជនរងគ្រោះបន្តសូមជម្រាបជូនដំណឹងបឋមថាបន្ទាប់ពីបើកប្រតិបត្តិការរករកអរិយៈពេល17ថ្ងៃបំផុតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះក្រុមប្រតិបត្តិការរករកបានប្រទះឃើញឧត្តមភិក្ខុដែលបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញតាំងពីថ្ងៃទី12ខែកក្កដាហើយឧត្តមភិក្ខុនេះត្រូវបានប្រទះឃើញពីលើអាកាសនៅចំណុចភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់បន្ទាប់ពីអាកាសធាតុអំណោយផលគណៈពេលនេះកំពុងថ្មើរជើងកំពុងតែទៅកាន់ទីនោះ